ក្រមអ្នកលេងគុណកម្ពុជា3នាក់ត្រូវបានអពវត្តហាត់រេធនីភ្នំពេញបង្ក្រាបបានពាក់ព័ន្ធករណីហឹង្សាដោយចេតនាអេនអេអូតូមានលួចនិងកំោងរົດយន្តអគិសនីគ្រប់ប្រភេទតម្លៃធូជាងគេទឹកជិតលหัสតនជិត ការពីវេលាមោង02:00នាទីរំលងអត្រិត្រឈៀនចូលថ្ងៃទី8ខែតុលាឆ្នាំ2024មានក្រុមអ្នកក្លាហានប្រដាប់ដោយកំបិតផ្កាក់កំបិតប៉ាងតោញញួរដំបងនិងខ្សែក្រវ៉ាត់មួយក្រុមបានធ្វើសកម្មភាពបំរុងសម្រុកចូលវាយនឹងចាប់ទៅលើបុគ្គលិកភោជនីយដ្ឋានមលបស្នាយស្ថិតនៅចំណុចភូមិសែនសុខ6សង្កាត់ខ្មួយខណ្ឌសែនសុខរាជធានីភ្នំពេញតែដោយបុគ្គលហាងមានគ្នាច្រើន ចូលឲ្យក្រុមអ្នកខ្លាហានលេងគុណកម្ពិតទាំងនោះក្រាន់តែអុកឡុកនិងស្រាច់លូឡាខាងមុខហាងរួចក៏នាំគ្នាចេញវិញកិច្ចខ្លួនបាត់អស់ក្រោយពីទទួលរងនឹងការផិតភ័យបុគ្គលិកហាងម្ចាស់ស្នែបានដាក់ពាក្យបណ្ដឹងដល់កម្លាំងជំនាញអាវុធហັດខាន់សានសុកឲ្យចោះធ្វើការស្រាវជ្រាវរហូតឈានដល់ការចាប់ខ្លួនជនសងសាយបានចំនួន3នាក់រួមនឹងកម្ពិតភកកម្ពិតប៉ាំងតៅចំនួន2ដើមយកមកមូលដ្ឋានខាងដើម្បីអនុវត្តតាមនីតិវិធី ជនសងសាយទាំង3នាក់រួមមាន1ឈ្មោះរឹមម៉ៅភេទប្រុសអ -Eh ាយុ19ឆ្នាំ2ឈ្មោះមុនលីនភេទប្រុសអាយុ18ឆ្នាំ3ឈ្មោះណុនគីនិនភេទប្រុសអាយុ16ឆ្នាំ ក្រុមវិធានការជំនាញជន់សងសាយបានសារភាពឲ្យដឹងដូចនេះថាកាលពីថ្ងៃកាលពួកខ្លួននឹងបាក់ពួកផ្សេងទៀតពិតជាបានប្រព្រឹត្តអំពើដោយការរៀបរាប់ខាងលើពិតប្រាកដមែនមូលហេតុដោយសារតែពួកខ្លួនបានលើសសម្លេងពីក្នុងហាងមលបស្នែថាពួកអាចអត់ប្រយោជន៍ភ្លៀមនោះពួកខ្លួនស្មានតែជន់រងគ្រោះថាឲ្យក្រុមខ្លួនក៏ការចាញ់ជាកំហឹងតែម្ដងជន់សងសាយទាំង៣អ្នកត្រូវបានកំពុងជំនាញការិយាល័យប្រឆាំងបអលល្មើសព្រំត្តននៅក្នុងរាជអាវុធហັດរាជធានីភ្នំពេញក៏សាងសំណុំរឿងបញ្ជូនទៅតុលាការ កដើម្បីចាត់ការតាមនីតិវិធីច្បាប់ចំណាយអាយបពួរដែលរត់កិច្ចខ្លួនសមាជិកអាវុធហាត់រេធនីភ្នំពេញកំពុងស្រាវជ្រាវតាមចាប់ខ្លួនបន្តអេអូអូតូមានលួងនិងកំមោងរົດយន្តអកេសិនីគ្រប់ប្រភេទតម្លៃធូជាងគេទុកចិតរหัสតនចិត